Thank you.
ប៉ានីណាទីទេពើសួរទេអាមកមកឡាយបាទតាមមកទូទាំងអស់គ្នាណាបាទបាទហើយWhat?
ាមួយនឹងកវៃកវៃកវៃអូមិនឈ្នះអរេមកតោះតែក៏បើប៉ះនេះមកកវៃសំស៊ីមួយបាទកវៃសំអញ្ញាតពុនតែពុតឯងចាក់ជើងហើយតោះឲ្យឆ្លាតមួយពីរ៉ាមួយកវៃសិនអត់សំស្ការសិនអូគូលឡើងវិញណាមើលបងវិញសិចហើយមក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 ម